សួស្តីអ្នកទាំងអស់គ្នានាងខ្ញុំអែសស្រីណុចលោកអ្នកដឹងទេពេលនេះ TVFB មាន app ចំនួន 2 នោះគឺ ONEAPP និង app TVFB New ដែលប្រមូលផ្ដុំទៅដោយព័ត៌មានរហ័សទាន់ហេតុការណ៍រួមមានដូចជាព័ត៌មានជាតិនិងអន្តរជាតិព័ត៌មានកីឡាព័ត៌មានសុខភាពព័ត៌មានបច្ចេកវិទ្យានិងព័ត៌មានសិល្បៈកំសាន្តទាំងក្នុងនិងក្រៅប្រទេសតោះនៃចាំដណាទៀត ទាញយក ONEAPP និង app TVFB Eleni ដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស